ដើម្បីដឹងអំពីឫសគល់នៃការកកើតប្រទេសកម្ពុជាយើងគួរតែស្វែងយល់អំពីដើមកំណើតនៃជនជាតិខ្មែរជាមុនសិនខ្មែរគឺជាជនជាតិដើមមួយដែលបានរស់នៅលើទឹកដីខ្មែរតាំងពីសម័យបុរេប្រវត្តិរហូតមកដល់សម័យបច្ចុប្បន្នបើតាមសំណល់សម្ភារៈឆ្អឹងមនុស្សសម័យដើមដែលចាស់ជាងគេបំផុតហើយត្រូវបានរកឃើញនៅតាមស្ថានីយ៍បុរេប្រវត្តិសាស្ត្រនានាបានបង្ហាញឲ្យយើងដឹងថាមនុស្សដែលរស់នៅលើទឹកដីកម្ពុជាមានដើមកំណើតតាំងពី 68,200 ឆ្នាំមុនមកម្ល៉េះក៏ប៉ុន្តែចំពោះបញ្ហានៃដើមកំណើតជនជាតិខ្មែរមានទ្រឹស្ដីជាច្រើនដែលមិនចុះសម្រុងនឹងគ្នាដោយអ្នកនិពន្ធខ្លះបានសរសេរថាខ្មែរគឺជាឥណ្ឌាទី2ដោយឃើញខ្មែរយើងកាន់សាសនានិងមានទំនៀមទម្លាប់តាមបែបឥណ្ឌាដូចជាពិធីកោរជុកពិធីបូជាសពជាដើមមានអ្នកស្រាវជ្រាវខ្លះទៀតបានអះអាងថាខ្មែរបានធ្វើដំណើរនៅសម័យបុរេប្រវត្តិសាស្ត្រពីទិសខាងជើងគឺតំបន់ទីពេចុះមកតាំងទីលំនៅនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ជើងនេះទន្ទឹមនឹងនេះក៏មានអ្នកប្រាជ្ញមួយចំនួនទៀតបានសន្និដ្ឋានថាខ្មែរជាអ្នកកើតនៅលើទឹកដីឥណ្ឌូចិននេះដំបូងគេគ្រាន់តែបានទទួលនៅឥទ្ធិពលវប្បធម៌ពីពួកឥណ្ឌាចាប់ពីសតវត្សទី1តែប៉ុណ្ណោះនៅក្នុងចំណោមមតិយោបល់ទាំងនោះយើងអាចកត់សម្គាល់ឃើញមានទស្សនៈពីរបែបដែលបានលើកឡើងអំពីដើមកំណើតជនជាតិខ្មែររួមមានដូចជាទស្សនៈទី1គេទទួលស្គាល់ថាខ្មែរជាជនជាតិអន្តោប្រវេសន៍ចេញពីប្រទេសឥណ្ឌាហើយបានចូលមករាតត្បាតដណ្ដើមយកទឹកដីរបស់ជនជាតិដើមមួយជនជាតិដើមនោះគឺមនុស្សដែលស្ថិតនៅក្នុងអំបូរម៉ាឡាជូប៉ូលីនេសៀងឬអូស្ត្រូនេសៀងមនុស្សក្នុងអំបូរម៉ាឡាជូប៉ូលីនេសៀងឬអូស្ត្រូនេសៀងនេះគឺស្ថិតនៅក្នុងអំបូរភាសានិយាយរបស់ជនជាតិដែលរស់នៅលើកោះនៅក្នុងតំបន់មហាសមុទ្រឥណ្ឌានិងមហាសមុទ្រប៉ាស៊ីហ្វិកនេះគឺជាទស្សនៈរបស់លោក Hendrik Kuhn ក្រោយមកមានអ្នកប្រាជ្ញមួយចំនួនទៀតដូចជាលោក Adema Leclerc និងលោក Pierre Kourou ជាដើមក៏បានទទួលយល់ស្របតាមទស្សនៈខាងលើនេះដែរលោក Pierre Kourou ថែមទាំងបានបញ្ជាក់ទៀតថាជនជាតិខ្មែរមនប្រហែលជាត្រូវពួកទ្រាវិតឬអារ្យច័ន្ទច្រើនចេញពីប្រទេសឥណ្ឌាហើយមួយចំនួនដែលសេសសល់បានចូលមកលុកលុយប្រទេសភូមាប្រទេសសៀមនិងប្រទេសកម្ពុជាដោយឡែកទស្សនៈទី2បានសន្និដ្ឋានថាខ្មែរជាជនជាតិពិសេសមួយនៅក្នុងក្រុមខ្មែរមនហើយបានកកើតឡើងនៅភូមិភាគអាស៊ីអាគ្នេយ៍យ៉ាងនេះតាំងពីបុរេប្រវត្តិសាស្ត្រមកម្ល៉េះនេះគឺជាទស្សនៈរបស់លោក Bernard Philippe Groslier ដែលជាអ្នកធ្វើការនៅអភិរដ្ឋានអង្គរនិងលោក Marcel Talabo លោកទាំងពីរយល់ឃើញថាក្នុងសម័យបុរេប្រវត្តិសាស្ត្រមានហ្វូងមនុស្សជាច្រើនក្រុមបានចេញដំណើរពីភូមិភាគខាងជើងហើយចូលមកតាំងទីលំនៅនៅក្នុងភូមិភាគអាស៊ីអាគ្នេយ៍ក្នុងនោះមានពួកអូស្កូឡូស៊ីតពួកមេឡានេសៀងនិងឥណ្ឌូនេសៀងអំបូរខ្មែរមនគឺជាពួកកាត់ផ្សំគ្នារវាងពួកឥណ្ឌូនេសៀងនិងពួកមេឡានេសៀងហើយដែលបានមករស់នៅរាយប៉ាយលើទឹកដីដែលលាតសន្ធឹងពីឥណ្ឌូចិនជ្រោយម៉ាឡាជូរហូតដល់ព្រំប្រទល់នៃប្រទេសឥណ្ឌាតាមទស្សនៈទាំងពីរក្រុមខាងលើនេះយើងឃើញថាហាក់ដូចជាស្របនឹងទស្សនៈរបស់ខ្មែរច្រើនដែលហេតុថាតាមរយៈរឿងព្រេងនានាជាពិសេសរឿងព្រះថោងនាងនាគខ្មែរតែងតែចាត់ទុកខ្លួនឯងគឺមានប្រភពពីស្រុកខ្មែរនេះឯងនេះមានន័យថាប្រសិនបើជាគ្មានព្រះនាងនាគឬព្រះនាងសោមានៅស្រុកខ្មែរទេព្រះថោងឬព្រះបាទកៅណ្ឌិន្យដែលមានប្រភពមកពីឥណ្ឌានោះក៏ពុំមានលទ្ធភាពគ្រប់គ្រងនគរភ្នំឬហ្វូណនឬកោះគោកធ្លកបានដែរហើយឥណ្ឌាក៏មិនអាចផ្សព្វផ្សាយអរិយធម៌របស់ខ្លួននៅលើទឹកដីខ្មែរបាននោះដែរសរុបសេចក្តីមកបញ្ហាដើមកំណើតនៃជនជាតិខ្មែរនេះត្បិតថាមានសមិទ្ធកម្មច្រើននិងប្លែកៗគ្នាក៏ប៉ុន្តែមតិយោបល់ទាំងអស់នោះមានចំណុចរួមមួយត្រង់ថាខ្មែរគឺជាជនជាតិមួយស្ថិតនៅក្នុងអំបូរពិសេសគឺអំបូរខ្មែរមនឬខមហើយគឺជាជនជាតិដើមដែលរស់នៅលើទឹកដីខ្មែរនាពេលបច្ចុប្បន្នក្នុងការរស់នៅដំបូងលើទឹកដីកម្ពុជាបច្ចុប្បន្នខ្មែរពុំទាន់អាចបង្កើតជារដ្ឋមួយបានត្រឹមត្រូវនោះទេ
ហើយក៏ពុំមានតួអក្សរសម្រាប់កត់ត្រាព្រឹត្តិការណ៍ផ្សេងៗនោះដែរដែលក្នុងដំណាក់កាលនោះគេឲ្យឈ្មោះថាសម័យបុរេប្រវត្តិបុរេសម័យនៃប្រទេសកម្ពុជាជាសម័យមួយដែលមានអាយុកាលជាយូរលង់ណាស់មកហើយជាសម័យមួយដែលប្រវត្តិវិទូពិបាកនឹងតាំងអាយុដោយទៀងទាត់ក៏ប៉ុន្តែដោយសារតែការសិក្សាអំពីសំណង់នៃសម្ភារៈឬឆ្អឹងមនុស្សដែលបន្សល់ទុកកាលពីសម័យដើមគេក៏អាចដឹងអំពីចំណាស់នៃសំណល់ទាំងអស់នោះបានផងដែរបុរេប្រវត្តិនៃប្រទេសកម្ពុជាបានចាប់ផ្ដើមតាំងតែពីប្រមាណ 68,200 ឆ្នាំមុនគ្រិស្តសករាជរហូតមកដល់សតវត្សទី 1 នៃគ្រិស្តសករាជក្នុងរយៈពេលដ៏យូរអង្វែងនេះបុព្វបុរសរបស់ជនជាតិខ្មែរមិនទាន់ចេះសរសេរអក្សរនៅឡើយនោះទេក្នុងការសិក្សាអំពីបុរេប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាគឺជារឿងដ៏ស្មុគស្មាញមួយក៏ប៉ុន្តែដែលយោងទៅតាមស្ថានីយ៍បុរេប្រវត្តិសាស្ត្រមួយចំនួនដែលគេបានរកឃើញគេបានសន្និដ្ឋានថានៅសម័យបុរេប្រវត្តិសាស្ត្រខ្មែរបានឆ្លងកាត់នៅជោគធំ3គឺជោគថ្មបំបែកជោគថ្មរំលីងនិងជោគលោហៈធាតុបុព្វការីជនខ្មែរនាសម័យបុរេប្រវត្តិសាស្ត្រជាពិសេសនៅក្នុងជោគលោហៈធាតុចូលចិត្តកសាងទីប្រជុំជនដែលមានរាងមូលដោយក្បាច់គូតខ្ចក់ភាគច្រើននៅលើទីដីខ្ពស់ឬទួលហើយមានគូទឹកព័ទ្ធជុំវិញសម្រាប់ការពារការជ្រកកោនក្នុងគ្រាមានភ័យអាសន្នអន្តរាយឬក៏ចម្បាំងរាំងជលផ្សេងចំពោះទីតាំងនៃការបង្កើតរដ្ឋខ្មែរមុនដំបូងបង្អស់នាសម័យបុរេប្រវត្តិសាស្ត្រគឺស្ថិតនៅក្នុងតំបន់ដីក្រហមភាគខាងកើតទន្លេមេគង្គនៃខ្ពង់រាបពីរតនគិរីចុះមកខេត្តកំពង់ចាមលាតសន្ធឹងទៅដល់ខេត្តមួយចំនួននៃអតីតកម្ពុជាក្រោមដូចជាខេត្តឡុងនិញឬក៏ខេត្តរោងដំរីជាដើមជនជាតិខ្មែរនៅសម័យបុរេប្រវត្តិអនុវត្តជំនឿគោរពបុព្វបុរសដូនតាហើយធ្វើសក្ការៈបូជាអ្នកតាម្ចាស់ទឹកម្ចាស់ដីជាទង្វើដែលអាចយល់បានថានៅក្នុងប្រទេសមួយដែលទឹកនិងដីមិនអាចកាត់ផ្ដាច់ចេញពីគ្នាបានហើយហាក់ដូចជាជ្រលោកលីឡំភ្ជាប់គ្នាទៅនឹងមេឃក្នុងគំនិតចក្រវាឡដ៏អស្ចារ្យមួយមនុស្សខ្មែរជាន់ដើមយល់ថាមនុស្សស្លាប់ទៅមិនសូវនោះទេគឺនឹងទៅចាប់ជាតិសាជាថ្មីអញ្ចឹងណាមិញបើយោងតាមសៀវភៅជំនឿសាសនាដើមរបស់ខ្មែរម្ចាស់ស្រុកនៃរាជបណ្ឌិតសភាកម្ពុជាបានសរសេរថាខាងដើមសម័យបុរេប្រវត្តិនេះគ្មានអរិយធម៌វប្បធម៌សាសនាចូលមកលាយឡំឡើយអ្វីដែលខ្មែរចេះដឹងធ្វើកើតក្នុងសម័យនោះគឺជាគំនិតខ្មែរជារបស់ខ្មែរជាស្នាដៃខ្មែរគឺជាខេមរៈនិយមសុទ្ធសាធដូចជាវប្បធម៌អរិយធម៌និងភាសាជាដើមសុទ្ធតែកើតចេញមកពីប្រភពខ្មែរមកនោះឯងឈានជើងចេញពីសម័យបុរេប្រវត្តិខ្មែរបានឈានចូលដល់សម័យប្រវត្តិសាស្ត្រគឺជាពេលវេលាដែលខ្មែរចាប់ផ្ដើមមានតួអក្សរដើម្បីកត់ត្រាហេតុការណ៍នានាមានការរៀបចំរដ្ឋបានត្រឹមត្រូវនិងចេះទទួលយកវប្បធម៌បរទេសមកផ្សំបញ្ចូលជាមួយនឹងវប្បធម៌ខ្មែរនោះគឺសម័យនគរភ្នំឬសម័យហ្វូណនអាណាចក្រភ្នំគឺជាសម័យកាលដំបូងបំផុតនៃការចាប់ផ្ដើមប្រវត្តិសាស្ត្រប្រទេសកម្ពុជាបច្ចុប្បន្នសម័យនគរភ្នំរាប់ចាប់ពីសតវត្សទី1ដល់សតវត្សទី6នៃគ្រិស្តសករាជគឺឆ្នាំ550សម័យកាលនោះគឺជាសម័យកាលដ៏រុងរឿងបំផុតហើយទឹកដីខ្មែរបានលាតសន្ធឹងលើមួយភាគធំនៃអាស៊ីអាគ្នេយ៍ដីគោកក្រៅពីប្រទេសខ្មែរបច្ចុប្បន្នទឹកដីកូសាំងស៊ីនទាំងមូលផ្នែកខាងត្បូងនិងកណ្ដាលនៃប្រទេសឡាវនិងផ្នែកខាងកើតនៃប្រទេសថៃក៏ជារបស់ខ្មែរដែរហើយមានពេលខ្លះអំណាចខ្មែរបានលាតសន្ធឹងទៅដល់ជ្រោយម៉ាឡាជូនិងប្រទេសភូមាថែមទៀតផងចំពោះទីតាំងនៃអាណាចក្រភ្នំ
មានប្រវត្តិវិទូជាច្រើនបានខ្វែងគំនិតគ្នាដោយអ្នកខ្លះជឿថាហ្វូណនជាអាណាខេត្តមួយរបស់ចិនហើយស្ថិតនៅត្រង់ប្រទេសតុងកឹងឯអ្នកខ្លះទៀតជឿថាស្ថិតនៅឯប្រទេសភូមាអ្នកខ្លះទៀតថាត្រូវនឹងឆ្នេរសមុទ្រតេណាស៊ីរីមក្រៅពីនេះអ្នកសិក្សាឯទៀតជឿថាហ្វូណនស្ថិតនៅត្រង់ប្រទេសខ្មែរឬក៏ស្ថិតនៅត្រង់ប្រទេសសៀមបើយោងទៅតាមសៀវភៅប្រវត្តិសាស្ត្រខ្មែររបស់លោកត្រាំងីអាណាចក្រភ្នំមានទីតាំងត្រូវនឹងប្រទេសខ្មែរសពថ្ងៃកម្ពុជាក្រោមនិងប្រទេសថៃផ្នែកកណ្ដាលយ៉ាងណាមិញសិលាចារឹកខ្មែរនាសម័យក្រោយមកទៀតបាននិយាយអំពីក្រុងព្យាធបុរៈបុរីនៃស្ដេចតេដំរីដែលអ្នកប្រវត្តិសាស្ត្របានចាត់ទុកថាជារាជធានីមួយរបស់ហ្វូណនចិនបានហៅរាជធានីហ្វូណនថាតូម៉ូដែលលោកសកស៊ឺដេសថាត្រូវនឹងពាក្យខ្មែរបុរាណធ្មាក់ឬតមៈគឺអ្នកតេដំរីលោកយល់ទៀតថាក្រុងព្យាធបុរៈនេះស្ថិតនៅម្ដុំបាភ្នំនិងបាណាមក្នុងខេត្តព្រៃវែងសព្វថ្ងៃព្រះភិក្ខុបាងខាត់ក៏មានព្រះយោបល់ដូច្នោះដែរតាមរយៈដំណើរវិវត្តនៃប្រវត្តិសាស្ត្របានបង្ហាញថាអាណាចក្រភ្នំបានទទួលឥទ្ធិពលវប្បធម៌ពីប្រទេសឥណ្ឌាវប្បធម៌ឥណ្ឌាហូរចូលមកអាណាចក្រភ្នំតាមរយៈព្រះបាទហ៊ុនទៀនឬព្រះថោងឬព្រះបាទកៅឌិនដែលបានច្បាំងឈ្នះព្រះនាងសោមាដែលជាក្សត្រីនៃប្រទេសកម្ពុជាហើយទ្រង់ក៏បានរៀបអភិសេកជាមួយនឹងព្រះនាងបង្កើតសន្តតិវង្សខ្មែរដំបូងគឺអាណាចក្រភ្នំដែលចិនហៅថាហ្វូណននៅពេលនោះហើយដែលព្រះបាទហ៊ុនទៀនជាជាតិឥណ្ឌាបាននាំយកនៅទំនៀមទម្លាប់ប្រពៃណីផ្សេងពីប្រទេសឥណ្ឌាមានសាសនាភាសាអ្នកប្រាជ្ញអក្សរសាស្ត្រច្បាប់ទម្លាប់ផ្សេងពិសេសគឺរបៀបរៀបចំឬគំនិតដឹកនាំប្រទេសតាមបែបរាជាធិបតេយ្យមកបន្ថែមឲ្យឬបញ្ចូលគ្នានឹងអ្វីដែលសង្គមខ្មែរមានរួចទៅហើយដូចជាជំនឿលើព្រលឹងដូនតាគោរពមេបាអរិយអ្នកតានិងលទ្ធិមេត្តាធិបតេយ្យយកមេជាធំដែលជាហេតុធ្វើឲ្យសង្គមខ្មែរក្នុងសម័យនោះមានការរីកចម្រើនយ៉ាងឆាប់រហ័សបំផុតបន្ទាប់ពីព្រះបាទកៅឌិនឬព្រះបាទហ៊ុនទៀនសោយទីវង្គតព្រះបាទហ៊ុនផានហួងបានឡើងសោយរាជបន្តព្រះបាទហ៊ុនផានហួងជាព្រះរាជាមួយអង្គខ្លាំងពូកែមានកលល្បិចក្នុងការធ្វើសង្គ្រាមពង្រឹងអំណាចកណ្ដាលហើយវាយពង្រីកអាណាចក្រឲ្យធំទូលាយស្ដេចអង្គនេះសោយទីវង្គតក្នុងព្រះជន្ម90ព្រះវស្សានៅដើមសតវត្សទី3នៃគ្រិស្តសករាជព្រះរាជបុត្ររបស់ព្រះអង្គដែលអ្នកនិពន្ធចិនបានសរសេរថាមានព្រះនាមប៉ានត្រូវជ្រើសតាំងឲ្យឡើងស្នងរាជបន្តពីព្រះអង្គក៏ប៉ុន្តែព្រះរាជាថ្មីអង្គនេះបានប្រគល់កិច្ចការរដ្ឋទាំងអស់ទៅឲ្យមេទ័ពម្នាក់ឈ្មោះស្រីមរៈមើលកិច្ចការជំនួសព្រះអង្គសោយរាជបានតែ3ឆ្នាំក៏សគត់ទៅពួកនិមឺនសពមុខមន្ត្រីក៏ជ្រើសរើសមេទ័ពស្រីមរៈឲ្យឡើងសោយរាជបន្តព្រះអង្គស្រីមរៈគឺជាព្រះរាជាខ្មែរដំបូងបំផុតដែលទ្រង់យកព្រះនាមវរ្ម័នដែលមានន័យថាអ្នកការពារមកប្រើដំបូងគេបង្អស់ហើយព្រះនាមវរ្ម័ននេះបានត្រូវព្រះមហាក្សត្រខ្មែរទ្រង់ប្រើប្រាស់ជារៀងរហូតលុះត្រាដល់ពេលដែលបដិវត្តនយោបាយនិងសាសនារបស់នាយត្រសក់ផ្អែមកើតមានឡើងព្រះបាទស្រីមរៈគឺជាស្ដេចសឹកដ៏ខ្លាំងពូកែព្រះអង្គបានធ្វើសង្គ្រាមតាមផ្លូវគោកផងតាមផ្លូវទឹកផងហើយពង្រឹងអំណាចរបស់ព្រះអង្គលើដែនដីភាគខាងក្រោមកម្ពុជាក្រោមសព្វថ្ងៃលើភាគកណ្ដាលនៃទន្លេមេគង្គនិងរឹបដាក់ជាចំណោះនៅរដ្ឋតូចនៅភាគខាងជើងជ្រោយម៉ាឡាជូដើម្បីត្រួតពិនិត្យលើផ្លូវគោកនិងទីសំចតទាំងឡាយចន្លោះឈូងសមុទ្របឹងកាល់និងឈូងសមុទ្រសៀមព្រះអង្គទ្រង់សោយទីវង្គតក្នុងពេលដែលទ្រង់បំពេញបេសកកម្មមួយនៅប្រទេសម៉ាឡេស៊ីក្មួយរបស់ព្រះអង្គព្រះនាមហ្វានឆានដែលប្រហែលជាមានព្រះនាមក្នុងរាជថាធរណិន្ទ្រវរ្ម័នបានជ្រែករាជដោយបានធ្វើគុតរាជាជាតិគឺព្រះរាជបុត្រច្បងរបស់ព្រះបាទស្រីមរៈហើយបានឡើងសោយរាជបន្តព្រះអង្គសោយរាជបានរយៈពេល20ឆ្នាំនៅក្នុងរាជរបស់ព្រះអង្គបានរឹតចំណងការទូតជាមួយនឹងរាជវង្សឥណ្ឌាមុរុលនៅក្នុងឆ្នាំ243
ព្រះអង្គបានបញ្ជូនរាជទូតទៅប្រទេសចិនដើម្បីនាំដង្វាយជាអ្នកភ្លេងនិងផលិតផលផ្សេងៗទៅថ្វាយស្ដេចក្រុងចិនគឺនៅក្នុងរាជរបស់ព្រះអង្គហ្វានឆាននេះហើយដែលគេបានសាងសិលាចារឹកខ្មែរដែលចាស់ជាងគេជាភាសាសំស្ក្រឹតក្នុងដែនសមណរដ្ឋមួយរបស់អាណាចក្រនគរភ្នំសិលាចារឹកនេះត្រូវបានគេរកឃើញនៅរមណីយដ្ឋានវូកាញ់ក្នុងតំបន់ញ៉ាត្រាងប្រទេសវៀតណាមសព្វថ្ងៃប្រហែលនៅក្នុងឆ្នាំ250ព្រះអង្គហ្វានឆានត្រូវធ្វើគុតដោយព្រះរាជបុត្រពៅរបស់ព្រះបាទស្រីម៉ារ៉ាដោយយកលេសថាសងសឹកមេទ័pomម្នាក់របស់ព្រះអង្គហ្វានឆានមានឈ្មោះថាអាសូចៃដែលតាមឯកសារចិនថាមានឈ្មោះថាស៊ីយុនហ្វានស៊ីយុនបានធ្វើគុតរាជាជាតិគឺព្រះរាជបុត្រពៅរបស់ព្រះបាទស្រីម៉ារ៉ាហើយប្រកាសខ្លួនឡើងសោយរាជជាគូរងភ្នំព្រះបាទហ្វានស៊ីយុនជាព្រះរាជាដែលស្រឡាញ់សន្តិភាពទ្រង់យកព្រះតីទុកដាក់នឹងព្រះរាជភារកិច្ចរបស់ព្រះអង្គយ៉ាងខ្លាំងដើម្បីរក្សាកិត្យានុភាពព្រះអង្គបានប្រើប្រាស់ការទូតច្រើនជាងកងទ័ពព្រះអង្គចង់រក្សាចំណងតាក់ទងជាប្រក្រតីជាមួយនឹងព្រះរាជវាំងមុរុលនៃប្រទេសឥណ្ឌាពីឆ្នាំ268ដល់ឆ្នាំ287ព្រះអង្គបានបញ្ជូនរាជទូតទៅប្រទេសចិនអាណាចក្រភ្នំត្រូវបានដួលរលំនៅក្នុងរជ្ជកាលរបស់ព្រះបាទរុទ្រវរ្ម័នចំពោះការដួលរលំនៃអាណាចក្រភ្នំនេះគឺពុំមានឯកសារណាបញ្ជាក់អំពីមូលហេតុពិតប្រាកដនោះទេដូច្នេះហើយបានជាមានប្រវត្តិវិទូជាច្រើនលើកឡើងអំពីមូលហេតុផ្សេងគ្នាអំពីការដួលរលំដោយមូលហេតុទាំងនោះមានដូចជាទី1កាលនោះនៅសតវត្សទី6មានគ្រោះទឹកជំនន់យ៉ាងធំបានលិចលង់អាណាចក្រភ្នំធ្វើឲ្យអ្នកស្រុកមិនអាចទ្រាំទ្ររស់នៅតំបន់លិចទឹកគឺតំបន់ក្រោមទៀតក៏បាននាំកូននាំចៅទៅរស់នៅតំបន់ដីគោកគឺនៅភាគខាងជើងគឺចេនឡារួចលែងមកតំបន់ខាងត្បូងវិញទី2ប្រវត្តិវិទូខ្លះទៀតក៏ទាញហេតុផលថាអ្នកស្រុកចេនឡាត្រកូលសូរ្យវង្សគឺវង្សព្រះអាទិត្យគោរពសាសនាព្រហ្មញ្ញគណៈឥសូរចំណែកឯអ្នកនគរភ្នំត្រកូលសោមវង្សគឺវង្សព្រះច័ន្ទគោរពសាសនាព្រះពុទ្ធគណៈហិនជានដូចនេះអ្នកស្រុកចេនឡាវាបង្ខំអ្នកស្រុកនគរភ្នំឲ្យគោរពសាសនាព្រហ្មញ្ញដូចគេដែរទី3មតិខ្លះទៀតលើកឡើងថាប្រជារាស្ត្រនៅនគរភ្នំពុំពេញចិត្តនឹងព្រះបាទរុទ្រវរ្ម័នដែលបានសម្លាប់ព្រះបាទកុនវរ្ម័នគឺរាជទាជាតិពេញសិទ្ធដែលត្រូវជាប្អូនរួចដណ្ដើមរាជសម្បត្តិម្ល៉េះហើយប្រជារាស្ត្រនាំគ្នាធ្វើការបោះបោរប្រឆាំងទើបបណ្ដាលឲ្យនគរភ្នំដួលរលំដោយឡែកចំពោះមតិទី4បានលើកឡើងថាព្រះបាទភវវរ្ម័នទី1ដែលជាចៅរបស់ព្រះបាទរុទ្រវរ្ម័នក្រោយពីរៀបអភិសេកជាមួយព្រះនាងកម្ពុជារាជលក្ស្មីក៏ក្លាយជាស្ដេចនៅនគរចេនឡាហើយបានលើកទ័ពមកវាយបង្ក្រាបចលនាបះបោរដែលប្រឆាំងនឹងព្រះបាទរុទ្រវរ្ម័ននិងគ្រប់គ្រងនគរភ្នំវិញតែម្ដងទៅទីបំផុតនគរភ្នំក៏បានដួលរលំហើយនគរចេនឡាក៏បានប្រសូតឡើងចេញពីបឋមក្សត្រគឺព្រះបាទភវវរ្ម័នទី1សម័យចេនឡាគិតចាប់តាំងពីឆ្នាំ550នៃគ្រិស្តសករាជរហូតដល់ឆ្នាំ802នៃគ្រិស្តសករាជព្រះបាទភវវរ្ម័នទី1ជាស្ថាបនិកនៃសម័យចេនឡាក្រោយពីព្រះអង្គឡើងសោយរាជភ្លាមរវាងឆ្នាំ550នៃគ្រិស្តសករាជព្រះអង្គក៏បានផ្លាស់ឈ្មោះនគរភ្នំឲ្យហៅថាចេនឡាឬប្រទេសកម្ពុជាវិញការពិតចេនឡាគឺជាអតីតសមណរដ្ឋរបស់អាណាចក្រភ្នំស្ថិតនៅត្រង់វាលទំនាបកណ្ដាលនៃទន្លេមេគង្គក្នុងតំបន់បាសាក់នៃប្រទេសឡាវសព្វថ្ងៃនិងតំបន់ខាងត្បូងខ្ពង់រាបកូរ៉ាតប្រទេសទល់នឹងទន្លេមេណាមនិងវាលទំនាបទន្លេមេគង្គខាងជើងត្រង់តំបន់បក្សីវត្តភូគឺរាជធានីភវបុរៈទឹកដីឡាវដោយសារតែអាណាចក្រភ្នំបានចុះខ្សោយចេនឡាបានផ្ដួលរំលំអាណាចក្រភ្នំហើយគ្រប់គ្រងផែនដីទាំងមូលទោះបីជាអាចបង្រួបបង្រួមអាណាចក្រភ្នំបានក៏ពិតមែនតែចេនឡាមិនមានការឯកភាពផ្ទៃក្នុងជាធ្លុងមួយនោះទេនៅសម័យចេនឡាមានបុរៈឬបុរីដែលមានន័យថាទីក្រុងប្រហែលជា30ឯណោះច
ចំណែកកាលតមកទៀតចេនឡាក៏បានបែកបាក់ជាពីរគឺចេនឡាទឹកនិងចេនឡាគោកឯកសារចិនបានកត់ត្រាថានៅក្រោយឆ្នាំ705ដល់706នៃគ្រិស្តសករាជស្ដេចនៃប្រទេសសមណរាជទាំងឡាយបានរលាស់ចំណងត្រួតត្រារបស់ចេនឡារួចហើយថែមទាំងធ្វើឲ្យអំណាចកណ្ដាលនៃព្រះរាជាណាចក្រខ្មែរត្រូវបានបែកបាក់ទៀតផងហេតុដូច្នេះហើយបានជានៅសតវត្សទី8នៃគ្រិស្តសករាជគេឃើញប្រទេសកម្ពុជាបែកចេញជាពីរភូមិភាគទី1គឺចេនឡាដីគោកដែលចិនហៅថាវេនតាស្ថិតនៅភាគខាងជើងភ្នំដងរែកនិងភូមិភាគទី2គឺចេនឡាដីទឹកស្ថិតនៅខាងក្រោមទន្លេមេគង្គមូលហេតុនៃការបែងចែកនេះដោយសារកំសោយអំណាចកណ្ដាលព្រោះព្រះបាទជ័យវរ្ម័នទី1គ្មានព្រះរាជបុត្រស្នងរាជទើបព្រះអង្គប្រគល់រាជសម្បត្តិឲ្យព្រះនាងជ័យទេវីទី1ជាបុត្រីដោយសារតែព្រះនាងជាស្ត្រីនេះហើយដែលធ្វើឲ្យប្រទេសបែកចេញជាពីរស្របពេលដែលចេនឡាកំពុងតែបែកបាក់នៅសតវត្សទី8ពួកចៅសមុទ្រជាតិជ្វាដែលជិះសំពៅធំបានចូលមករាតត្បាតឆ្នេរសមុទ្រនិងតាមទន្លេនៃអាស៊ីអាគ្នេយ៍ដីគោកក្នុងគោលបំណងឆក់ប្លន់យកទ្រព្យសម្បត្តិពួកចៅសមុទ្រដែលហ៊ានមកឈ្លានពានដូច្នេះបានព្រោះតែនៅពេលនោះរាជវង្សសៃដន្ទ្រៈដែលសោយរាជនៅកោះជ្វាហើយដែលជាប់រាជវង្សស្ថាបនិកប្រាសាទប៊ូរូប៊ូឌូដ៏ល្បីល្បាញនោះបានផ្សព្វផ្សាយឥទ្ធិពលរបស់ខ្លួនទៅលើអាស៊ីអាគ្នេយ៍ទាំងមូលនៅឆ្នាំ774និងឆ្នាំ787ពួកចៅជ្វាក្រោយពីបានវាយយកបានកោះត្រឡាចហើយក៏តាំងជាមូលដ្ឋានហើយបានលើកគ្នាទៅរាតត្បាតឆ្នេរសមុទ្រប្រទេសចម្ប៉ាទៀតគឺនៅពេលជាមួយគ្នានោះហើយដែលពួកចៅជ្វានោះបានចូលមករាតត្បាតចេនឡាទឹកលិចដែរដែលធ្វើដំណើរបញ្ច្រាសឡើងតាមទន្លេមេគង្គមកដល់សម្ភុបុរៈដុតបំផ្លាញទីក្រុងឡោមព័ទ្ធរាជវាំងចាប់បានព្រះរាជាព្រះនាមមហេបតីវរម័នដែលជាបុត្ររបស់ព្រះបាទរាជាទ្រវរម័នទី1កាត់យកព្រះសិរ្សហើយយកទៅប្រទេសជ្វារហូតដល់ឆ្នាំ802នៃគ្រិស្តសករាជទើបមានព្រះមហាក្សត្រខ្មែរមួយព្រះអង្គបានរំដោះខ្លួនចេញពីប្រទេសជ្វាហើយអាចបង្រួបបង្រួមប្រទេសកម្ពុជាឲ្យឯកភាពគ្នាឡើងវិញហើយបង្កើតអាណាចក្រអង្គរដ៏រុងរឿងព្រះមហាក្សត្រអង្គនោះគឺព្រះបាទជ័យវរ្ម័នទី2ព្រះបាទជ័យវរ្ម័នទី2ជាប់ខ្សែស្រឡាយខាងរាជបូស្កាតាព្រះអង្គបានរំដោះប្រទេសជាតិពីពួកជ្វាហើយនៅលើកំពូលភ្នំគូលែនព្រះបាទជ័យវរ្ម័នទី2បានរៀបចំធ្វើពិធីថ្មីមួយដែលមានឈ្មោះថាពិធីទេវរាជក្នុងគោលបំណងឲ្យប្រទេសកម្ពុជារួចពីចំណោះជាតិជ្វាព្រមទាំងធ្វើឲ្យព្រះអង្គមានឋានៈជាស្ដេចចក្រវាឡចាប់តាំងពីពេលនោះហើយដែលប្រទេសខ្មែរចាប់ផ្ដើមបើកទំព័រប្រវត្តិសាស្ត្រថ្មីចូលដល់សម័យអង្គរដ៏រុងរឿងនៅសម័យអង្គរខ្មែរមានឈ្មោះថាជាមហាអំណាចមួយនៅអាស៊ីអាគ្នេយ៍ដូច្នេះហើយអរិយធម៌ខ្មែរបានឡើងដល់កម្រិតកំពូលនៅសតវត្សទី9ដល់ទី15ភាពរុងរឿងនេះគេអាចកត់សម្គាល់ដោយផ្ទៃដីធំទូលាយលាតសន្ធឹងស្ទើរតែទាំងអស់នៃផ្ទៃដីឥណ្ឌូចិនទាំងមូលដែលគ្របដណ្ដប់លើទឹកដីកម្ពុជាថៃឡាវនិងប៉ែកខាងត្បូងនៃប្រទេសវៀតណាមបច្ចុប្បន្នព្រំដែននៃអាណាចក្រខ្មែរបានលាតសន្ធឹងរហូតទៅដល់ប្រទេសចិននៅប៉ែកខាងជើងភូមានៅប៉ែកខាងលិចម៉ាឡេស៊ីនៅប៉ែកខាងត្បូងនិងនគរចម្ប៉ានៅប៉ែកខាងកើតប្រាសាទសិលាមានចំនួនច្រើនរាប់ពាន់ប្រកបដោយក្បូរក្បាច់រចនាគួរឲ្យកោតស្ញប់ស្ញែងផ្ទាំងសិលាចារឹកច្រើនសន្ធឹកសន្ធាប់មានទាំងភាសាសំស្ក្រឹតនិងខ្មែរបុរាណឬជួនកាលមានទាំងពីរលាយចម្រុះគ្នាដោយរូបបដិមាមានគ្រប់ប្រភេទនិងបុរាណវត្ថុផ្សេងទៀតនិងជាពិសេសដោយបរិក្ខារសង្ឃរណៈដែលមានសេសសល់រហូតមកដល់សព្វថ្ងៃដូចជាបារាយណ៍ទំនប់ទឹកនិងបណ្ដាញជលគតិផ្លូវថ្នល់និងស្ពានជាដើមសម័យអង្គររីកចម្រើនខ្លាំងបំផុត
គឺនៅក្នុងរាជរបស់ព្រះបាទសូរ្យវរ្ម័នទី2ព្រះបាទសូរ្យវរ្ម័នទី2គឺជាព្រះមហាក្សត្រខ្មែរដ៏ល្បីល្បាញមួយព្រះអង្គស្នាមព្រះហស្ថដ៏សំខាន់ជាងគេនៅក្នុងរាជរបស់ព្រះអង្គគឺការដឹកនាំស្ថាបនាអង្គរវត្តដ៏ល្អគ្មានពីរនៅលើពិភពលោកជាងនេះព្រះបាទសូរ្យវរ្ម័នទី2គឺជាស្ដេចសឹកដ៏អង់អាចក្លាហានព្រះអង្គបានធ្វើសង្គ្រាមជាញឹកញាប់ដោយបានច្បាំងជាច្រើនលើកច្រើនសារជាមួយនឹងប្រទេសចម្ប៉ាដែលបានបញ្ជូនទ័ពមកឈ្លានពានទឹកដីខ្មែរតាំងពីមុនរាជរបស់ព្រះអង្គគឺពេលដែលប្រទេសបែកបាក់គ្នាហើយមានស្ដេចសោយរាជដល់ទៅ2អង្គក្នុងពេលតែមួយនោះសង្គ្រាមជាមួយប្រទេសចម្ប៉ានេះបានទទួលជោគជ័យហើយខ្មែរបានកាន់កាប់រាជធានីពិជ័យពីឆ្នាំ1145ដល់ឆ្នាំ1149ហើយដាក់ប្អូនថ្លៃរបស់ព្រះអង្គដែលមានព្រះនាមថាហរិទេវៈឲ្យសោយរាជនៅទីនោះផងច្បាំងនឹងជួនដៃវៀតដែលចេះតែខុបខិតគាំទ្រពួកក្បត់ហើយអនុញ្ញាតឲ្យពួកនេះជ្រកកោនផងច្បាំងនឹងសត្វបរិយថៃដែលក្រោកបោះបោនៅវាលទំនាបខាងលើទន្លេមេណាមផងហើយច្បាំងជាមួយនឹងពួកមននៅហរិបញ្ជ័យថែមទៀតផងដោយសារព្រះអង្គជាស្ដេចសឹកដ៏ខ្លាំងពូកែដូច្នោះហើយទើបព្រះចៅក្រុងចិនថ្វាយព្រះឋានន្តរនាមដ៏ខ្ពង់ខ្ពស់ចំពោះព្រះអង្គថាកិនពីវពិនជេងដែលប្រហែលជាត្រូវនឹងពាក្យខ្មែរថាកម្រតេងនោះឯងនៅក្នុងរជ្ជកាលរបស់ព្រះអង្គប្រទេសខ្មែរមានវិសាលភាពធំទូលាយណាស់គឺខាងជើងទល់នឹងប្រទេសចិនខាងត្បូងទល់នឹងសមុទ្រចិនគឺពីកូតារ៉ាបច្ចុប្បន្នគឺញ៉ាត្រាងក្នុងប្រទេសវៀតណាមរហូតដល់ឈូងសមុទ្របានដុងនៅម៉ាឡេស៊ីខាងលិចទល់នឹងប្រទេសភូមាហើយព្រំប្រទល់ខាងកើតទល់នឹងប្រទេសចម្ប៉ាបើចាំងវិញទៀតព្រះបាទសូរ្យវរ្ម័នទី2ទ្រង់ជាមគ្គុទ្ទេសក៍ដ៏ឆ្លាតវាងវៃនៅក្នុងការដឹកនាំប្រទេសជាតិព្រះអង្គជាព្រះមហាក្សត្រខ្មែរដំបូងបំផុតដែលមានជំនឿស៊ប់លើសាសនាព្រាហ្មណ៍គណៈព្រះវិស្ណុដែលក្នុងសម័យនោះមានប្រជាប្រិយភាពធំធេងនៅប្រទេសឥណ្ឌាផងនិងនៅកោះជ្វាផងព្រះអង្គបានលើកដំកើងសាសនាព្រាហ្មណ៍គណៈព្រះវិស្ណុនេះឲ្យទៅជាសាសនារបស់រដ្ឋនៅក្នុងរាជរបស់ព្រះអង្គបដិមាតំណាងព្រះរាជាដែលគេតម្កល់ក្នុងប្រាសាទធំធំលែងជាសេវលឹងរបស់ព្រះឥសូរទៀតហើយក៏ប៉ុន្តែប្រែទៅជាព្រះវិស្ណុបដិមាវិញខាងវិស័យសំណង់ព្រះបាទសូរ្យវរ្ម័នទី2ទ្រង់ជាព្រះមហាក្សត្រមួយព្រះអង្គដែលមានស្នាមប្រហ័សយ៉ាងច្រើនសម្បើមដោយព្រះអង្គបានបន្តការស្ថាបនាប្រាសាទភ្នំជីសូប្រាសាទភ្នំសណ្ដកប្រាសាទវត្តភូនិងប្រាសាទព្រះវិហារជាដើមរីឯសំណង់ថ្មីមានប្រាសាទព្រះវិធូប្រាសាទចៅសាយទេវតាប្រាសាទធម្មនន្តប្រាសាទបន្ទាយសម្រែនិងប្រាសាទអង្គរវត្តដែលជាស្នាដៃដ៏ល្អប្រណិតនៃសិល្បៈខ្មែរហើយដែលត្រូវបានគេចាត់ទុកថាជាសំណង់សាសនាមួយដ៏ធំជាងគេនៅក្នុងពិភពលោកប្រាសាទអង្គរវត្តក៏ជាទីដែលតម្កល់បដិមាព្រះវិស្ណុនិងក៏ប្រហែលជាទីដែលគេបញ្ចុះព្រះធាតុរបស់ព្រះអង្គក្នុងពេលដែលព្រះអង្គសោយទីវង្គតទៅនោះក្រៅពីព្រះបាទសូរ្យវរ្ម័នទី2គេក៏មិនអាចមិននិយាយអំពីព្រះបាទជ័យវរ្ម័នទី7បានឡើយក្នុងចំណោមព្រះរាជានៃសម័យអង្គរទាំងអស់ព្រះបាទជ័យវរ្ម័នទី7ជាព្រះរាជាមួយអង្គដែលគេចាត់ទុកថាមានមហិទ្ធិឫទ្ធិបំផុតក្នុងព្រះរាជពង្សាវតារនៃប្រទេសកម្ពុជាព្រះអង្គទ្រង់បានកសាងប្រាសាទបាយ័នដ៏ល្បីល្បាញដែលជាស្នូលនៃរាជធានីអង្គរទី3ខុសពីព្រះរាជានៃសម័យអង្គរដែលភាគច្រើនគោរពប្រណិប័តព្រហ្មញ្ញសាសនាព្រះបាទជ័យវរ្ម័នទី7ទ្រង់គោរពពុទ្ធសាសនាមហាយានពិសេសគឺគោរពបូជាព្រះពោធិសត្វអវលោកេតេស្វរៈព្រះអង្គទ្រង់ឡើងគ្រងរាជ្យក្នុងព្រះជន្មាយុ56ព្រះវស្សាក្នុងឆ្នាំ1181នៃគ្រិស្តសករាជនៅយសោធបុរៈគឺរាជធានីអង្គរព្រះបាទជ័យវរ្ម័នទី7ជាព្រះមហាក្សត្រដ៏មានមហិទ្ធិឫទ្ធិបំផុតក្នុងព្រះរាជពង្សាវតារនៃប្រទេសកម្ពុជាក្នុងវិស័យសឹកសង្គ្រាមក្នុងរាជរបស់ព្រះអង្គមានការបះបោរមួយនៅម្ចាស់ខាងត្បូងខេត្តបាត់ដំបង
ព្រះអង្គបានបញ្ជាឲ្យយុវក្សត្រចាមមួយអង្គព្រះនាមវិជាណនដែលបានមករស់នៅប្រទេសខ្មែរតាំងពីក្មេងឲ្យវាយកំទេចដោយបានជោគជ័យរីឯនគរចម្ប៉ាវិញស្ដេចចាមជ័យឥន្ទ្រវរ្ម័នទី4បានលើកទ័ពមកឈ្លានពានប្រទេសកម្ពុជាសាជាថ្មីនៅពេលនោះព្រះអង្គក៏បានបញ្ជូនកងទ័ពឲ្យវាយបង្ក្រាបរហូតដល់ទីបំផុតរឹបយកនគរចម្ប៉ាដាក់ជាអាណាខេត្តរបស់ប្រទេសខ្មែរបានតាំងពីឆ្នាំ1203ដល់ឆ្នាំ1226នៃគ្រិស្តសករាជនៅក្នុងឆ្នាំ1207ព្រះបាទជ័យវរ្ម័នទី7បានបញ្ជាឲ្យក្សត្រចាមមួយអង្គព្រះនាមអសរាជឲ្យលើកទ័ពចម្រុះខ្មែរភូមាសៀមទៅវាយប្រទេសជួនដៃវៀតនៅដើមសតវត្សទី13នៅក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី7ប្រទេសខ្មែរមានវិសាលភាពធំទូលាយណាស់គឺខ្មែរអាចគ្រប់គ្រងលើទឹកដីនៃប្រទេសខ្មែរសពថ្ងៃរាប់ទាំងដែនដីកម្ពុជាក្រោមផងប្រទេសចម្ប៉ាទាំងមូលផងទឹកដីប្រទេសឡាវនិងប្រទេសថៃសពថ្ងៃផងរួមទាំងមួយភាគនៃជ្រោយម៉ាឡេស៊ីរហូតដល់ជ្រោយកោះក្រាហើយនិងប្រទេសភូមារហូតដល់ទន្លេសាល់ហ្វិនក្នុងវិស័យសំណង់វិញព្រះបាទជ័យវរ្ម័នទី7ជាព្រះមហាក្សត្រដែលបានសាងសង់សមិទ្ធផលច្រើនជាងគេបង្អស់ស្នាមព្រះហស្ថចម្បងរបស់ព្រះបាទជ័យវរ្ម័នទី7គឺការរៀបចំរាជធានីអង្គរដែលចាមបានវាយបំផ្លាញកាលពីឆ្នាំ1177នោះឲ្យបានរៀបរយល្អឡើងវិញដោយមានកំពែងថ្មបាយក្រៀមនិងមានគូទឹកព័ទ្ធជុំវិញមានប្រវែង3គីឡូម៉ែត្រក្នុងមួយជ្រុងមានគោបុរៈគឺទ្វារធំចំនួន5និងមានប្រាសាទបាយជាន់ដែលមានកំពូលសុទ្ធតែមានមុខ4ដែលគេជឿថាជាព្រះភ័ក្ត្ររបស់ព្រះពោធិសត្វអវលោកេតេស្វរៈជាស្នូលកណ្ដាលដែលយើងនិយមហៅថាក្រុងអង្គរទី3នៅជុំវិញក្រុងមានប្រាសាទបន្ទាយក្តីប្រាសាទតាព្រំប្រាសាទព្រះខ័នប្រាសាទនាគពន្ធប្រាសាទតាសោមប្រាសាទក្រោលគូនិងនៅតាមខេត្តមានប្រាសាទបន្ទាយឆ្មារនៅខេត្តបាត់ដំបងប្រាសាទវត្តនគរនៅខេត្តកំពង់ចាមប្រាសាទតាព្រំបាទីនៅខេត្តតាកែវប្រាសាទតាមាន់តូចនៅខេត្តឧត្តរមានជ័យនិងប្រាសាទជាច្រើនទៀតក្នុងទឹកដីថៃសពថ្ងៃដូចជាប្រាសាទវត្តមហាធាតុនៅខេត្តលាភៈបុរីប្រាសាទភិម័យនៅខេត្តនគររាជសីមាប្រាសាទកំផែងលែងនៅខេត្តពេជ្របុរីប្រាសាទកំពែងតូចនៅខេត្តស៊ីសាកេតជាដើមក្រៅពីប្រាង្គប្រាសាទព្រះអង្គបានសាងមន្ទីរពេទ្យចំនួន102នៅក្នុងទូទាំងផ្ទៃប្រទេសដែលមនុស្សក្នុងវណ្ណៈទាំង4អាចចូលព្យាបាលរោគបានដូចគ្នាព្រមទាំងសាលាសំណាក់ឬធម្មសាលាចំនួន121នៅតាមបណ្ដោយផ្លូវធំៗនៃអាណាចក្រថែមទៀតផងក្រោយពីព្រះបាទជ័យវរ្ម័នទី7ទ្រង់យាងសោយទីវង្គតទៅប្រទេសកម្ពុជាចាប់ផ្ដើមធ្លាក់ចុះមកវិញបន្តិចម្ដងរហូតស្ទើរតែហៅលែងលើព្រះរាជាក្រោយលើកលែងតែព្រះបាទឥន្ទ្រវរ្ម័នទី2ដែលជាព្រះរាជបុត្ររបស់ព្រះអង្គចេញបានងាកទៅគោរពបូជាព្រហ្មញ្ញសាសនាវិញហើយថែមទាំងបានបំផ្លិចបំផ្លាញព្រះពុទ្ធបដិមានិងចម្លាក់ទាំងឡាយតាក់ទងទៅនឹងព្រះពុទ្ធសាសនាទៀតផងចុងសម័យអង្គរស្ថានភាពប្រទេសកម្ពុជាបានធ្លាក់ចុះបន្តិចម្ដងដែលបណ្ដាលមកពីជម្លោះសាសនាការបែកបាក់ផ្ទៃក្នុងការគំរាមកំហែងពីប្រទេសជិតខាងរួមមានមង្គលលាវសៀមជាដើមដោយហេតុនេះចុងអង្គរគឺជាសម័យកាលមួយនៃការធ្លាក់ចុះនៃមហាអំណាចខ្មែរទីក្រុងអង្គរត្រូវបានបោះបង់ចោលនៅក្នុងឆ្នាំ1431នៃគ្រិស្តសករាជដោយព្រះបាទពញាចាតដែលជាខ្សែរាជវង្សចុងក្រោយដែលសល់ពីសម័យចុងអង្គរមូលហេតុនៃការបោះបង់ក្រុងអង្គរមានឯកសារខ្លះបានបញ្ជាក់ថាពេលនោះមានគ្រោះរាំងស្ងួតដ៏ធ្ងន់ធ្ងរបំផុតផងគឺទឹកស្ទឹងអង្គរត្រូវចុះជាង2ម៉ែត្រកន្លះបារាយអាងទឹកធំប្រឡាយទឹកត្រូវស្ងួតហួតហែងខ្វះទឹកធ្វើស្រែចម្ការច្បារដំណាំបង្កើនផលកសិកម្មបណ្ដាលឲ្យពិបាករកស្បៀងអាហារសម្រាប់ចិញ្ចឹមជីវិតរាជប្រជាព្រះរាជបរិពារនៃរាជវាំងព្រមទាំងចិញ្ចឹមកងទ័ពផងដូច្នោះព្រះបាទពញាចាតក៏ទ្រង់ពិភាក្សានឹងសម្ដេចព្រះសកុន្ធារាជគ្រូបរហិតព្រះរាជវង្សានុវង្សអង្គអគ្គមហាសេនាបតីមន្ត្រីតូចធំខ្ញុំរាជការហើយបានមតិយល់ព្រមទាំងអស់គ្នាថាត្រូវលើករាជធានីចេញពីតំបន់អង្គរនៅក្នុងឆ្នាំ1431ព្រះអង្គក៏ទ្រង់លើកព្រះរាជធានីពីអង្គរទៅតាំងនៅទួលបាសានជាទីស្ថានជ័យភូមិ
ដែលព្រះអង្គធ្លាប់បានតាំងជាក្បួនទ័ពហើយវារំដោះក្រុងអង្គរដោយជោគជ័យមកវិញនោះហើយតាំងនាមព្រះនគរថាព្រះវាំងថ្មីក៏ប៉ុន្តែដោយសារតែមានទឹកចំនួនខុសធម្មតាព្រះអង្គទ្រង់គង់នៅទូលបាសានបានតែ1ឆ្នាំតែប៉ុណ្ណោះគឺនៅក្នុងឆ្នាំ1432ឬក៏ឆ្នាំ1434ព្រះបាទពជាចាតក៏ទ្រង់បដូររាជធានីពីទីនោះមកតាំងនៅភ្នំដូនពេញចតុមុខវិញសម័យកាលចតុមុខគឺជាសម័យកាលក្រោយការដួលរលំចក្រភពអង្គរដែលបានចាប់ផ្ដើមឡើងក្នុងសតវត្សទី15ចាប់ពីឆ្នាំ1432នៃគ្រិស្តសករាជរហូតដល់ឆ្នាំ1525នៃគ្រិស្តសករាជចតុមុខគឺជាសម័យកាលមួយដែលមិនសូវមានសង្គ្រាមហែកហួរពីសំណាក់បរទេសឡើយក៏ប៉ុន្តែមានសង្គ្រាមដណ្ដើមរាជនៅផ្ទៃក្នុងឯងយ៉ាងផុសផុលបង្កើតចលាចលពេញព្រះនគរដោយសារតែចំនួនរាជវង្សបានធ្វើឲ្យកម្ពុជាសម័យចតុមុខត្រូវចែកចេញជា3ចំណែកដែលមានស្ដេចដែលសុទ្ធតែជាញាតិសាលោហិតតែមួយសោយរាជដាច់ពីគ្នាស្ដេចទាំង3អង្គនោះគឺព្រះបាទនរារាជាព្រះបាទស្រីរាជានិងព្រះបាទធម្មរាជាដោយសារតែមានសង្គ្រាមផ្ទៃក្នុងមិនឈប់ឈរជាហេតុផ្ដល់ឱកាសឲ្យសៀមលូកដៃចូលអន្តរាគមន៍ហើយជាលទ្ធផលទឹកដីខ្មែរភាគខាងលិចត្រូវបានបាត់បង់ទៅសៀមដែលមានដូចជាខេត្តនគររាជសីមាបច្ចំបុរីនិងច័ន្ទបុរីជាដើមសម័យចតុមុខត្រូវបានបិទបញ្ចប់នៅក្នុងរាជរបស់ស្ដេចកនក្នុងឆ្នាំ1525នៃគ្រិស្តសករាជព្រះស្ដេចកនគឺជាស្ដេចដណ្ដើមរាជពីព្រះបាទសកលបត្តិក៏ប៉ុន្តែចុងក្រោយព្រះបាទចន្ទរាជាដែលជាព្រះអនុជរបស់ព្រះបាទសកលបត្តិបានធ្វើគុតស្ដេចកនដោយកាត់ព្រះសិរ្សហើយឡើងសោយរាជបង្កើតសម័យលង្វែកនៅឆ្នាំ1529ក្រោយពីបានសាងបន្ទាយលង្វែកព្រះរាជវាំងរាជដំណាក់តូចធំចប់សពគ្រប់អស់ហើយព្រះបាទចន្ទរាជាទ្រង់យាងចេញពីបន្ទាយជ័យខេត្តពោធិ៍សាត់មកគង់នៅរាជធានីថ្មីគឺបន្ទាយលង្វែកបើគិតត្រឹមឆ្នាំ1529រហូតដល់ឆ្នាំ1618បន្ទាយលង្វែកមានអាយុកាល89ឆ្នាំបន្ទាយលង្វែកគឺជាកន្លែងប្រវត្តិសាស្ត្រខ្មែរដ៏ជូរចត់ស្ថិតនៅក្នុងឃុំលង្វែកស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងរាជធានីនេះត្រូវបានរៀបចំចាត់ឲ្យកសាងឡើងដោយព្រះបាទចន្ទរាជាបន្ទាប់ពីព្រះអង្គវាយឈ្នះស្ដេចកននិងដណ្ដើមរាជបានមកវិញព្រះបាទចន្ទរាជាក្រោយពីបានសម្រេចការសង្គ្រាមលើស្ដេចកនបានហើយព្រះអង្គទ្រង់គង់នៅបន្ទាយជ័យខេត្តពោធិ៍សាត់ដដែលក៏ប៉ុន្តែមិនយូរប៉ុន្មានគឺដល់ឆ្នាំ1527នៃគ្រិស្តសករាជព្រះអង្គទ្រង់ចេញបញ្ជាឲ្យមន្ត្រីជំនាញរបស់ព្រះអង្គមួយចំនួនមានអុកញ៉ាពិភៈអិសរាអុកញ៉ារក្សាអ៊ីស្រាអែលជាមេកាអុកញ៉ាពិភៈទេពរាជអុកញ៉ាស្រីសុមេធរាជាធិបតីបែបក្រុមសុរិយោដីរៀបចំកសាងព្រះរាជវាំងក្រុងលង្វែកជាទីដែលព្រះអង្គទ្រង់យល់ថាមានជ័យភូមិល្អព្រោះជាចំណុចយុទ្ធសាស្ត្រមួយស្រួលការពារខ្លួនត្បិតនៅជិតនោះមានព្រៃមានទន្លេនិងមានបឹងទៀតផងរាជធានីថ្មីនេះត្រូវសាងឡើងដោយម៉ត់ចត់អស់រយៈពេល3ឆ្នាំដែលមានរាង4ជ្រុងទ្រវែងទទឹងប្រវែង2គីឡូម៉ែត្របណ្ដោយជិត3គីឡូម៉ែត្រមានលើកជាទំនប់ច្រោះក្តារធ្វើជាបន្ទាយកម្ពស់17ហត្ថខ្នងលើ10ហត្ថជើងទេ22ហត្ថព័ទ្ធជា3ជ្រុងខាងមុខមានព្រៃបឹងនិងទន្លេមានគូទឹកនិងដើមឫស្សីយ៉ាងក្រាស់ធ្វើជារបងមានកម្រាស់ជាង100ម៉ែត្រព័ទ្ធជុំវិញមានទ្វារធំ8ដែលមានសែនគឺលើកដីជាទួលខ្ពស់កម្ពស់22ហត្ថសម្រាប់ដាក់កាំភ្លើងធំគ្រប់ទ្វារទាំង8ហើយនៅទិសទាំង4មានសែនកម្ពស់25ហត្ថសម្រាប់ដាក់កាំភ្លើងធំដូចគ្នាដែរនៅក្នុងរាជធានីថ្មីដែលជាបន្ទាយដ៏រឹងមាំនេះមានសាងរោងដំរីបន្ទាយសេះបន្ទាយទាហានកាំភ្លើងធំតូចទាហានថ្មើរជើងនិងជើងទឹកព្រមទាំងឃ្លាំងអាវុធយុទ្ធភ័ណ្ឌនិងស្បៀងអាហារសពបែបសពយ៉ាងនៅកណ្ដាលក្រុងថ្មីនេះមានសាងព្រះរាជវាំងដែលមានកំផែងច្រើនជាន់មានប្រាសាទមានព្រះរាជមន្ទីរតូចធំសុទ្ធតែមានចម្លាក់រចនាបថមាសអោភាសឆ្អិនឆ្អៅមានស្រះនិងសួនច្បារដ៏ប្រណិតទៀតផង
នៅខាងទិសឦសាននៃព្រះរាជវាំងនេះព្រះរាជាទ្រង់ឲ្យតាំងឃ្លាំងមើលគឺអ្នកតាចាស់ស្រុកជាម្ចាស់ទឹកដីនៅទីនោះផងថ្ងៃក្រោយមកទៀតព្រះអង្គទ្រង់បានសាងវត្តត្រឡែងកែងនៅក្នុងបន្ទាយលង្វែកនេះដែលតាមជំនឿបន្តគ្នាមកថាជាវត្តដ៏ពូកែស័ក្តិសិទ្ធិដែលមានព្រះពុទ្ធរូប4ព្រះអង្គទ្រង់ឈរកម្ពស់18ហត្ថព្រះភ័ក្ត្របែរទៅទិសទាំង4ឯព្រះបឋិឬព្រះប្រះគឺខ្នងទល់គ្នារាជធានីលង្វែកគឺជាបន្ទាយដ៏រឹងមាំនិងជាឃ្លាំងវប្បធម៌ដ៏រុងរឿងបំផុតនាសម័យក្រោយអង្គររបស់ប្រទេសកម្ពុជាឯកសារខ្លះបានបញ្ជាក់ថានៅកណ្ដាលរាជធានីនេះគេបានសាងបដិមាព្រះគណេសដ៏ធំខ្លួនមនុស្សក្បាលដំរីដែលជាអាទិទេពតំណាងឲ្យខាងអក្សរសាស្ត្រនិងវិទ្យាសាស្ត្រទុកជាអ្នកតារក្សាក្រុងម្យ៉ាងវិញទៀតមានការនិយាយតគ្នាថានៅក្នុងបន្ទាយលង្វែកនេះគេបានតម្កល់បដិមាព្រះគោមួយអង្គនិងព្រះកែវមួយអង្គដែលជាបងប្អូនបង្កើតហើយដែលអ្នកស្រុកតែងតែគោរពបូជាដោយចាត់ទុកថាជាវត្ថុស័ក្តិសិទ្ធិរបស់ជាតិខ្លួនថែមទៀតផងម្យ៉ាងវិញទៀតគេក៏ជឿដែរថាគម្ពីរក្បួនច្បាប់ដែលសំខាន់បំផុតរបស់ជាតិត្រូវគេយកមករក្សាទុកនៅក្នុងពោះរបស់ព្រះគោនោះឯងក៏ប៉ុន្តែជាអកុសលនៅក្នុងឆ្នាំ1593ក្នុងរាជ្យរបស់ព្រះបាទជ័យជេដ្ឋារាមាធិបតីបន្ទាយលង្វែកត្រូវបានពួកសៀមវាយបែកក្រោយពីវាយបែកបន្ទាយលង្វែកមកប្រទេសកម្ពុជាចាប់ផ្ដើមធ្លាក់ឫទ្ធិភាពហើយធ្លាក់ទៅជារដ្ឋទុនខ្សោយមួយមិនត្រឹមតែប៉ុណ្ណោះប្រទេសកម្ពុជាបានបាត់បង់អាណាខេត្តភាគខាងលិចនិងពីរជាប់ដូចជាខេត្តចន្ទបុរីបស្ចឹមបុរីនគររាជសីមាបាត់ដំបងសៀមរាបនិងខេត្តពោធិ៍សាត់បន្ទាប់ពីវាយយកបានក្រុងលង្វែកហើយស្ដេចសៀមក៏បានតែងតាំងមេទ័ពរបស់ខ្លួនម្នាក់ឈ្មោះជាមហាមន្ត្រីព្រមទាំងរក្សាទុកកងទ័ព 20000 នាក់ឲ្យនៅត្រួតត្រាក្រុងលង្វែកការបែកបាក់ក្រុងលង្វែកបានបណ្ដាលឲ្យមានការវិនាសនៃទ្រព្យសម្បត្តិជាច្រើនមន្ត្រីសេនាបតីអ្នកប្រាជ្ញព្រាហ្មណ៍បរហិតអ្នកចេះដឹងគម្ពីរក្បួនច្បាប់តម្រានិងវត្ថុមានតម្លៃជាច្រើនត្រូវបានសៀមប្រមូលយកទៅស្រុកវាហើយរាជវង្សានុវង្សខ្មែរជាច្រើនដែលក្នុងនោះឧបរាជនិងជាមេទ័ពខ្មែរមួយអង្គគឺព្រះបាទស្រីសុរិយោពណ៌ក៏ត្រូវសៀមនាំទៅស្រុកវាដែរការបែកបាក់នេះជាការធ្លាក់ចុះដ៏ធ្ងន់ធ្ងរនៃឥទ្ធិពលរបស់រាជាណាចក្រខ្មែរហើយបណ្ដាលឲ្យមានការបែកបាក់សាមគ្គីក្នុងប្រទេសកើតឡើងផងដែរក៏ប៉ុន្តែទោះជាយ៉ាងនេះក្តីការត្រួតត្រារបស់មេទ័ពសៀមលើក្រុងលង្វែកមិនបានរយៈពេលយូរប៉ុន្មាននោះឡើយស្ដេចរាមាជើងព្រៃដែលគ្រងរាជចន្លោះឆ្នាំ1594ដល់ឆ្នាំ1596ដែលជាញាតិវង្សម្នាក់បានលើកទ័ពទៅវាយឆ្មក់ហើយសម្លាប់មេទ័ពសៀមនោះបានហើយឡើងសោយរាជបន្តក៏ប៉ុន្តែការភ័យខ្លាចចំពោះកងកម្លាំងរបស់សៀមក្រែងវិលត្រឡប់មកវិញបានធ្វើឲ្យស្ដេចរាមាជើងព្រៃត្រូវបង្ខំចិត្តប្តូរទៅតាំងរាជវាំងនៅស្រីសន្ធរកំពង់ចាមវិញដែលនៅទីនោះទ្រង់ត្រូវបានធ្វើគុតក្នុងពេលដែលទ្រង់ចេញទៅធ្វើការបង្ក្រាបជនជាតិអេស្ប៉ាញឈ្មោះរ៉ាស់និងជនជាតិប៉ូទុយហ្គាល់ឈ្មោះវេសូឡូញាតិវង្សមួយអង្គទៀតឈ្មោះពញាតនដែលជាអនុជរបស់ព្រះបាទជ័យជេដ្ឋាទី1ត្រូវបានគេតែងតាំងឲ្យសោយរាជពីឆ្នាំ1596ដល់ឆ្នាំ1597ស្ដេចអង្គនេះបានតែងតាំងបេសូឡូឲ្យធ្វើជាស្ដេចត្រាញ់លើដែនដីបាភ្នំទុកជាការសងគុណក៏ប៉ុន្តែនៅខេត្តត្បូងឃ្មុំមានការបោះបោរមួយដែលដឹកនាំដោយប៉ោរ៉ាតនិងលក្ស្មីណាបានកើតឡើងទ្រង់ក៏បានដឹកនាំទ័ពទៅបង្ក្រាបពួកនោះក៏ប៉ុន្តែត្រូវបានពួកនោះធ្វើគុតពួកមន្ត្រីសេនាបតីក៏ជាងពញាអនដែលជាព្រះបេតុលារបស់ពញាតនឲ្យឡើងស្នងរាជនៅក្នុងឆ្នាំ1597ទ្រង់បានកម្ចាត់ប៉ោរ៉ាតនិងលក្ស្មីណាហើយនាំទ័ពត្រឡប់មកវិញបានពាក់កណ្ដាលផ្លូវក៏បោះជំរំសម្រានៅទីនោះទ្រង់បានបង្ខំយកស្រីម្នាក់ដែលមានរូបឆោមឡោមពណ៌ល្អក៏ប៉ុន្តែនាងមានប្តីទៅហើយប្តីនាងនោះឈ្មោះកែវដោយមានការខឹងសម្បារនិងពញាអនខ្លាំងពេកក៏បានក្រោកឡើងបះបោរដែលមានឈ្មោះថាកែវព្រះភ្លើងក៏ជាកម្លាំងទ័ពឡើងប្រឆាំងរួចក៏បានធ្វើគុតពញាអនបានសម្រេចនៅក្នុងឆ្នាំ1598បទទី3របស់ព្រះសត្ថាទី1នាមពញាញោមទ្រង់ទទួលងារជារាជានុសិទ្ធិនៅក្នុងឆ្នាំ1599គឺមានសិទ្ធិដោយព្រះរាជាប៉ុន្តែមិនមែនជាព្រះរាជាពេញសិទ្ធិនោះទេទ្រង់បានកម្ចាត់កែវព្រះភ្លើងបាន
ដោយឡែករាជានុសិត្យម្នាក់នេះមានចរិតមិនល្អចូលចិត្តតែខាងស្រីស្រាបោកបាញ់សัตว์ចាប់ប្រពន្ធកូនអ្នកស្រុកអ្នកធ្វើខុសមិនជាប់ទោសហេតុនោះហើយទាំងប្រជារាស្ត្រទាំងមន្ត្រីមានការមិនពេញចិត្តជាខ្លាំងព្រះអធិការរបស់ទ្រង់ក៏សូមយាងព្រះបាទស្រីសុរិយោពណ៌ដែលគង់នៅស្រុកសៀមព្រមទាំងរាជវង្សទាំងប៉ុន្មានមកស្រុកខ្មែរវិញជាដំបូងសៀមបានអនុញ្ញាតឲ្យតែព្រះបាទស្រីសុរិយោពណ៌និងឧទ័យដែលជាបុត្រទី2របស់ព្រះបាទស្រីសុរិយោពណ៌មកជាមុនរីឯព្រះបាទជ័យជេដ្ឋាទី2ដែលជាបុត្រច្បងមិនទាន់បានមកដល់ឡើយនោះទេពញាញោមបានព្រមព្រៀងថ្វាយរាជសម្បត្តិទៅព្រះបាទស្រីសុរិយោពណ៌នៅក្នុងឆ្នាំ1600នៃគ្រិស្តសករាជហើយទ្រង់នៅកាន់ឋានៈជាព្រះកៅហ្វាដដែលសម័យលង្វែកត្រូវបានបិទបញ្ចប់ត្រឹមរាជរបស់ព្រះបាទស្រីសុរិយោពណ៌នាឆ្នាំ1618បន្ទាប់ពីសម័យលង្វែកមកប្រទេសកម្ពុជាឈានចូលដល់សម័យកាលថ្មីមួយទៀតគឺសម័យឧដុង្គសម័យឧដុង្គចាត់ទុកថាជាជោគដ៏អាក្រក់បំផុតសម្រាប់ប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាផ្ទៃក្នុងរាជវង្សនាសម័យនោះមានការបែកបាក់ជាដំណំជាហេតុនាំឲ្យសៀមនឹងជួនអាណាមលូកដៃកកកកាយផ្ទៃក្នុងខ្មែរស្រេចតែនឹងចិត្តទឹកដីកម្ពុជាក្រោមបូករួមជាមួយនឹងទឹកដីកម្ពុជាលើមួយចំនួនត្រូវបានបាត់បង់ជាបន្តបន្ទាប់ទៅសៀមនឹងជួនអាណាមគឺបាត់បង់នៅសម័យឧដុង្គនោះឯងសម័យឧដុង្គរាប់ចាប់ពីឆ្នាំ1620នៃគ្រិស្តសករាជរហូតដល់ឆ្នាំ1863ព្រះមហាក្សត្រដែលបានសោយរាជ្យមុនគេនៅសម័យឧដុង្គគឺព្រះបាទជ័យជេដ្ឋាទី2ព្រះបាទជ័យជេដ្ឋាទី2ឡើងសោយរាជ្យនៅរាជធានីល្វាឯមនាឆ្នាំ1618ដោយមានព្រះនាមសម្រាប់រាជថាព្រះបាទសម្ដេចព្រះរាជឱកាសព្រះជ័យជេដ្ឋាធិរាជរាមាធិបតីបរមបពិតក្នុងព្រះជន្មាយុ40ព្រះវស្សាដោយមានមហេសីជាបុត្រីស្ដេចអាណាមគឺព្រះនាងចៅវៀតណាមហៅថាងុកវ៉ាន់ក្នុងរយៈកាល245ឆ្នាំនៃសម័យឧដុង្គប្រជាជាតិខ្មែរដែលជាពូជពង្សអ្នកសាងអង្គរបានក្លាយជាជាតិមួយដែលរត់ទៅលិចដើម្បីពឹងសៀមឬរត់ទៅកើតដើម្បីសុំជំនួយពីអាណាមលែងជាជាតិដែលឯករាជ្យនិងស្វាហាប់ដូចមុនទៀតហើយនៅដើមសម័យឧដុង្គការប្រកាសប្រចាក់គ្នាឯងបានធ្វើឲ្យសៀមលូកដៃមិនឈប់រីឯអាណាមវិញដែលកំពុងតែជួបការលំបាកក្នុងចម្បាំងគ្នាឯងជាមួយរាជវង្សលេនៅភាគខាងជើងបែរជាបានជួបនឹងក្សត្រខ្មែរដែលជាចងសម្ព័ន្ធភាពគឺហាក់ដូចជាផ្ដល់កម្លាំងចិត្តឲ្យគេក្នុងការបំពេញមហិច្ឆតាពង្រីកឥទ្ធិពលរបស់ខ្លួននៅក្នុងតំបន់គ្រាន់តែចាប់ផ្ដើមនៃចំណងមេត្រីភាពភ្លាមខ្មែរត្រូវបានអាណាមប្រល្បិចសុំខ្ចីទឹកដីទៅហើយគឺជាទឹកដីដែលជាចំណុចដ៏មមាញឹកខាងពាណិជ្ជកម្មផងជាចំណុចយុទ្ធសាស្ត្រតំបន់ផងនិងជាច្រកឆ្ពោះទៅរកពិភពខាងក្រៅតាមផ្លូវសមុទ្រផងការមិនចងចាំមេរៀនប្រវត្តិសាស្ត្រការមិនអើពើសិក្សាអំពីចរិតនៃប្រទេសជិតខាងបានធ្វើឲ្យខ្មែរកាន់តែលង់ខ្លួនក្នុងទំនាក់ទំនងជាមួយអាណាមហើយដកខ្លួនមិនរួចពីសៀមដែលជាសត្រូវចាស់ផងដែរនៅសម័យឧដុង្គត្រូវបានបិទបញ្ចប់ដោយការខាតបង់ទឹកដីយ៉ាងធំធេងពលគឺទឹកដីកម្ពុជាក្រោមលែងស្ថិតនៅក្រោមការគ្រប់គ្រងរបស់ប្រទេសកម្ពុជានៅសម័យឧដុង្គនោះឯងឆ្លងផុតពីសម័យឧដុង្គកម្ពុជាបានផ្អែកខ្លួនលើមហាអំណាចអឺរ៉ុបបង្កើតសម័យកាលថ្មីមួយទៀតគឺសម័យអាណានិគមបារាំងបារាំងបានចាប់ផ្ដើមដាក់អាណាព្យាបាលភាពលើកម្ពុជាជាផ្លូវការនៅថ្ងៃទី11ខែសីហាឆ្នាំ1863ចាប់ពីពេលនោះមកប្រទេសកម្ពុជាបានស្ថិតនៅក្រោមអាណានិគមនិយមបារាំងអស់រយៈពេល90ឆ្នាំដោយគិតចាប់ពីឆ្នាំ1863រហូតដល់ពេលទទួលបានឯករាជ្យនៅក្នុងឆ្នាំ1953ចំពោះអាណានិគមបារាំងលើកម្ពុជាត្រូវបានគេសន្និដ្ឋានថាមានគុណសម្បត្តិនិងគុណវិបត្តិដោយឡែកពីគ្នាចំពោះគុណវិបត្តិគឺការបង្ខំប្រជាជនខ្មែរឲ្យបង់ពន្ធដារយ៉ាងធ្ងន់ធ្ងរដោយមិនលើកលែងដូចជាពន្ធស្រូវពន្ធមនុស្សពន្ធដីធ្លីពន្ធសាធារណៈ
និងពន្ធលើជាជនជាតិដើមក្រៅពីនេះបារាំងក៏បានកានប្រជាជនខ្មែរឲ្យចូលបម្រើកងទ័ពបារាំងក្នុងសង្គ្រាមលោកលើកទី1និងសង្គ្រាមលោកលើកទី2ដែលបណ្ដាលឲ្យប្រជាជនមួយចំនួនបានស្លាប់និងរងរបួសនៅក្នុងសមរភូមិហើយកាន់តែធ្ងន់ធ្ងរជាងនេះទៅទៀតនោះគឺបារាំងបានកាត់ទឹកដីខ្មែរកម្ពុជាក្រោមនិងតំបន់ដាឡាត់ទៅឲ្យស្ដេចជួនបៅដៃដើម្បីគ្រប់គ្រងនៅថ្ងៃទី4ខែមិថុនាឆ្នាំ1949នៅប៉ែកខាងលិចឯនោះវិញបារាំងបានកាត់ខេត្តត្រាតរបស់ខ្មែរទៅឲ្យសៀមកាន់កាប់វិញហើយចុងក្រោយគឺប្រមូលយកវត្ថុកេតនភណ្ឌរបស់ខ្មែរទៅកាន់ប្រទេសបារាំងដោយឡែកចំពោះគុណសម្បត្តិវិញគឺបារាំងបានជួយរក្សាទឹកដីខ្មែរឲ្យបានសេសសល់គង់វង្សរហូតមកដល់បច្ចុប្បន្នព្រមទាំងទាមទារយកទឹកដីខេត្តខណ្ឌខ្មែរពីសៀមមកប្រគល់ឲ្យខ្មែរវិញនៅគ្រិស្តសករាជ1883 1893 1904 និង 1907 មានមលូព្រៃកោះកុងស៊ីសុផុនបាត់ដំបងនិងសៀមរាបបើយ៉ាងវិញទៀតបារាំងក៏បានជួយរៀបចំទឹកដីសង្គមជាតិខ្មែរឲ្យក្លាយជាសង្គមទំនើបដោយអរិយប្រទេសនៅបច្ចិមលោកបណ្ដុះបណ្ដាលផ្នែកអប់រំនិងបញ្ញវន្តខ្មែរចងក្រងវប្បធម៌ខ្មែរប្រវត្តិសាស្ត្រខ្មែរនិងលើកស្ទួយតម្កើងឲ្យពិភពលោកបានស្គាល់អ្វីដែលជាអតីតកាលដ៏អស្ចារ្យរបស់ខ្មែរក្រៅពីនេះគឺការជួសជុលប្រាសាទខ្មែរទាំងប៉ុន្មានដែលជាងបានបំភ្លេចនិងបោះបង់ចោលក្នុងព្រៃក្រំថ្មដែលផ្ដល់នូវមោទនភាពដល់ខ្មែរក្នុងពេលបច្ចុប្បន្ននេះនិងពេលអនាគត